ប ាទនេះគឺជាសកម្មភាពនៅផាមយូរ៉ាឥឡូវទឹកស្រកមែនទែនទេបាទស្រកនឹងដល់ទឹកស្រកស្រកចង់ដល់បាទចម្លែកបាទស្រកស្រកសក់ទៅក្រៅមែនទែនប៉ុន្តែគេអត់ទាន់បើកផ្លូវឲ្យដើរទេបាទ It's not open yet I want to go there Oh yeah? Yeah, that big ship That one, see this? You see the blue?ដល់ពីមុនកន្លែងនេះខ្ញុំដាក់យ៉ាប៊ីឡើទឹកស្រកមែនទែនហ្មង Wow, that looks like a slide. Slide. នេះកន្លែងខ្ញុំដាក់យ៉ាប៊ីឡើស្រកអស់លីងស្រកដល់ក្រោមហ្មងcannot go there. អូ Sky Pet Logo spin ឡងបាទទឹកស្រកមែនទែន spin.ទឹកស្រកមែនទែនបាទស្រកគេហ្វូលកូន Don't close Don't too close អូទឹកស្រកមែនទែនបាទបាក់ដីទៅវិញស្រកនេះកន្លែងចុះទូកបាទខ្ញុំជាចាញ់ខ្ញុំចុះទូកនៅកន្លែងនេះបាទវ៉ាអូស្គីកុំមកនេះមកដែរឡើយទឹកសក់ដល់កងOkay, thank you. Bye.